នៅសម្ដេចកតិប្រិទ្ធបណ្ឌិតបណ្ឌានីហ៊ុនសែនរួមមានទឹកប្រាក់3លានរៀលអង្គពី100គីឡូក្រាមទឹកដោះគោម្សៅដោយមិចមក20៤កំប៉ុងធំស្ករស5គីឡូក្រាមសារុងពីនិងក្រម៉ា2អាចឧត្តមសេងទៀងជាមួយការផ្ទាល់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងលោកជំទាវអញ្ជើញនាំយកអំណោយដល់សប្បុរសធម៌ទាំងអស់នេះទៅចែកជូនផ្ទាល់ដៃដល់គ្រួសារកូនភ្លោះដែលកំពុងសម្រាកខែទាំសុខភាពនៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ចាមកាលពីព